ជំនឿលើការបោះបាយបិណ្ឌក្នុងពិធីកាន់បិណ្ឌបិណ្ឌជាពាក្យកន្លឹះនៃពិធីបុណ្យភ្ជុំដែលពុទ្ធបរិស័ទខ្មែរកំពុងប្រារព្ធនឹងចិត្តដល់ពេលដែលត្រូវបញ្ចប់ហើយពោលគឺចាប់តាំងពីថ្ងៃដំបូងនៃពិធីនេះពុទ្ធបរិស័ទខ្មែរតែងបបួលគ្នាទៅបោះបាយបិណ្ឌដែលសម្ដៅដល់ពិធីបោះដុំបាយក្នុងពេលទៀបភ្លឺក្នុងរយៈពេល15ថ្ងៃក្នុងពិធីបុណ្យភ្ជុំបិណ្ឌតើខ្មែរមានជំនឿយ៉ាងណាខ្លះចំពោះការបោះដុំបាយទាំងនេះតាមទំនៀមទម្លាប់ខ្មែរពិធីបោះដុំបាយឬគេហៅជាទូទៅថាបោះបាយបិណ្ឌមានរបៀបរបបមួយចំនួនដែលពលរដ្ឋខ្មែរតែងតែអនុវត្តនិងចេះចាំតតគ្នានៅវត្តមួយក្នុងរាជធានីភ្នំពេញនៅពេលទៀបភ្លឺគឺនៅពេលដែលព្រះសង្ឃកំពុងគង់សូត្រធម៌បរាភវោសូត្រនៅឡើយអាចារ្យបានវាជួងហៅពុទ្ធបរិស័ទដែលត្រៀមជាស្រេចនៅថាសដុំបាយនិងទឹកមួយកែវឬមួយដបឲ្យចេញទៅខាងក្រៅព្រះវិហារនៅក្នុងបរិវេណព្រះវិហារពុទ្ធបរិស័ទមានស្រីប្រុសចាស់ក្មេងបានអង្គុយជុំគ្នាសម្បងសង្រងស្ដាប់ព្រះសង្ឃសូត្រធម៌បញ្ជូនកុសលទៅឲ្យអ្នកដែលចែកឋានទៅនៅនឹងមុខពួកគេមានថាសដុំបាយដែលមានដោតទៀនធូបបំភ្លឺនិងមានទង់ក្រដាស់មួយផងពួកគេស្រែកថាតាមពីក្រោយធរណីការព្រះសង្ឃដោយរំពឹងថាបុណ្យកុសលនឹងដុំបាយទាំងនោះបានទៅដល់អ្នកដែលចែកឋានទៅជាពិសេសអ្នកដែលភ្លៀងភ្លាត់ទៅកាន់ទីឋានដែលមិនគួរសមទាំងឡាយបន្ទាប់មកគេបានលើកថាសមកកាន់ដង្ហែជុំវិញព្រះវិហារដង្ហែបណ្ដើរលើកដៃចាប់ដុំបាយចេញបណ្ដើរព្រមទាំងសូត្រតាមព្រះសង្ឃបណ្ដើរគេដង្ហែ3ជុំព្រះវិហារក្នុងមួយជុំគេបោះដុំបាយចំនួន8ដុំគឺបោះទៅគ្រប់ទិសទាំង8នៅតាមវត្តខ្លះគេមានក្រាលកន្ទេលឬស្លឹកចេកតាមទិសដៅទាំង8នៅខាងក្រៅរបងវត្តនឹងដាក់កញ្ជើល្អីដើម្បីឲ្យអ្នកធ្វើបុណ្យដាក់ដុំបាយឬចែកទានផ្សេងៗដុំបាយដែលត្រូវយកមកប្រើក្នុងពិធីនេះជាប្រភេទបាយដំណើបលីស្ករដូងនិងល្ងហើយត្រូវពូតជាដុំជាដុំតូចៗព្រះសង្ឃដែលដឹកនាំពិធីបោះបាយនៅវត្តទួលទំពូងក្រុងភ្នំពេញមានធរណីការថាពិធីនេះមានប្រវត្តិតាក់ទងនឹងរឿងរ៉ាវក្នុងគម្ពីរនៃព្រះពុទ្ធសាសនាដែលនិយាយអំពីព្រះបាទពំពិសាក្នុងសម័យព្រះពុទ្ធកាលដែលបានលើសំឡេងទួញសោករបស់ពួកប្រែតដែលរងទុក្ខវេទនានិងមិនបានទទួលបុណ្យកុសលដែលព្រះអង្គបានធ្វើបុណ្យហើយប៉ុន្តែមិនបានទៅដល់ពួកគេទៅវិញដោយអនុវត្តតាមគំរូនៃដំណើររឿងនោះព្រះតេជគុណព្រះគុណពញ្ញុលឲ្យពុទ្ធបរិស័ទត្រូវហៅឈ្មោះញាតផៅដែលបានចែកឋានទៅឲ្យមកទទួលបុណ្យកុសលដែលអ្នកនៅរស់បានបញ្ជូនទៅយើងបោះក្រវែងក្រវត្តមិនបានហៅឈ្មោះកខកើទេមិនដឹងឲ្យពីណាទេអញ្ចឹងយើងមកបោះនឹងវាអត់ប្រយោជន៍ទេអញ្ចឹងយើងដាក់ឱនលំទូនដាក់មួយដុំជ្រោចទឹកតិចទៅហៅឈ្មោះពួកគាត់ម៉ាជីដូនជីតាម៉ាកុងថាកូនចៅមកបោះបាយបិណ្ឌថ្ងៃនេះសូមអត់ទិសកសលជូនអនុមោទនាតាមជំនឿការបោះបាយបិណ្ឌប្រជាពលរដ្ឋខ្មែរយើងនិយមធ្វើរៀងរាល់ទៀបភ្លឺត្បិតគេជឿថាពេលនោះងងឹតពួកអ្នកដែលបានស្លាប់ទៅហើយមិនបានទៅកាន់ទីគប់ប្រសើរនោះអាចនឹងចេញមករងចាំទទួលផលកុសលដោយមានការរើសអើងមិនធ្វើឲ្យអ្នកធ្វើបុណ្យភ័យខ្លាចនិងអាចត្រឡប់ទៅចែកបុណ្យបន្តនៅមុនថ្ងៃរះប៉ុន្តែក៏មានបណ្ដាវត្តមួយចំនួនបានធ្វើពិធីនេះនៅពេលល្ងាចដែរបើតាមព្រះគម្ពីរព្រះពុទ្ធសាសនាមនុស្សស្លាប់ទៅតែងទៅកើតទីផ្សេងៗតាមកម្មរបស់ខ្លួនក្នុងនោះក៏មានអ្នកភ្លៀងភ្លាត់ទៅកើតជាប្រេត4ប្រភេទគឺប្រេតដែលចិញ្ចឹមជីវិតដោយខ្ចោះឈាមប្រេតស្រែកឃ្លានអាហារជានិច្ចប្រេតដែលភ្លើងឆេះជានិច្ចនិងប្រេតដែលចិញ្ចឹមជីវិតដោយផលដែលបុគ្គលដតីអត់ទឹះទៅឲ្យចំណែកអ្នកស្រាវជ្រាវវប្បធម៌ខ្មែរលោកស៊ីយ៉ុនសុភារិតដែលបច្ចុប្បន្នជាមន្ត្រីនៃក្រសួងវប្បធម៌និងជាសាស្ត្រាចារ្យនៅមហាវិទ្យាល័យបុរាណវិទ្យាមានប្រសាសន៍ថាតាមន័យជាទូទៅបាយគឺជាចំណីអាហារប៉ុន្តែបើសង្កេតឲ្យចិត្តដល់និងវិភាគតាមជំនឿនៅឥណ្ឌាវិញដុំបាយទាំងនោះតំណាងឲ្យរូបកាយថ្មីនៃអ្នកដែលបានស្លាប់ទៅត្រូវទទួលយកនៅពេលដែលត្រូវប្រែរូបចាស់ទៅជាចាប់កំណើតថ្មីកិច្ចប្រែរូបប្រភេទនេះក៏ប្រទះឃើញក្នុងពិធីបុណ្យសពនៅតាមតំបន់ដែលប្រកាន់ខ្ជាប់ទំនៀមទម្លាប់ខ្មែរដែរដូច្នោះលោកថាដុំបាយក្នុងពិធីបុណ្យភ្ជុំទាំងនោះគឺជាខ្លួនប្រាណថ្មីរបស់ប្រែតបាយបិណ្ឌនៅស្រុកឥណ្ឌាគឺជារឿងសំខាន់មែនទែនដែលតំណាងឲ្យខ្លួនប្រាណបុគ្គលពេលអ្នកស្លាប់ទៅហើយត្រូវកសាងខ្លួននិងបរិបូរហើយនៅឥណ្ឌាគេមានទំនៀមគេស្លាប់ភ្លាមគេធ្វើបាយបិណ្ឌមួយថ្ងៃមួយរហូតដល់ចប់ចាប់ពីសរីរាង្គក្បាលរហូតដល់ចុងជើង10ថ្ងៃនឹងណា
នៅថ្ងៃទី12គេធ្វើបន់មួយទៀតគឺឲ្យអ្នកនឹងទៅចាប់ជាតិនៅឋានដូនតាគឺគេសន្មត់ចឹងបាយបន់ខ្មែរយើងនឹងគឺធ្វើតំណាងឲ្យខ្លួនមនុស្សប៉ុន្តែយើងអត់ដឹងទេមិនអាចបញ្យលបានទេយើងដឹងតែថានឹងជាចំណីយកទៅឲ្យប្រែតនឹងវាម្យ៉ាងវាជាខ្លួនរបស់ប្រែតនឹងឯកសាររបស់ក្រសួងវប្បធម៌បានឲ្យដឹងថាការបោះបាយបិណ្ឌជាសកម្មភាពមួយដែលមិនមានឯកភាពគ្នានៅក្នុងសង្គមពុទ្ធសាសនិកនៅឡើយដោយអ្នកខ្លះចាត់ទុកជាការបោះបាយបិណ្ឌជាកិច្ចដ៏សំខាន់មួយមិនអាចខកខានបាននៅក្នុងរដូវបុណ្យកាន់បិណ្ឌនេះខណៈដែលអ្នកខ្លះបានអះអាងនិងរិះគន់ថាការបោះបាយបិណ្ឌជាទង្វើមិនត្រឹមត្រូវជាភាពខ្ជះខ្ជាយជាការធ្វើមិនគោរពទានជាដើមអ្នកដែលជឿថាបោះបាយបិណ្ឌមានប្រយោជន៍គិតថាបោះបាយបិណ្ឌគឺបោះឲ្យពួកប្រែតហេតុនេះទើបនៅតំបន់ខ្លះមិនហៅបោះបាយបិណ្ឌទេតែហៅបោះបាយប្រែតវិញចំណែកអ្នកពុទ្ធនិយមខ្លះទៀតបានអះអាងថាការបោះបាយបិណ្ឌគឺជាការធ្វើទានមិនត្រឹមត្រូវតាមរបៀបបង្រៀនរបស់ព្រះពុទ្ធឡើយរឿងបោះបាយបិណ្ឌនេះសឹងថារកអត្ថន័យរួមមិនឃើញអ្នកស្រាវជ្រាវថាតាមការសង្កេតការឃើញនិងការស្រាវជ្រាវរបស់ខ្លួនទៅព្រះសង្ឃដែលជាអ្នកដឹកនាំគេប្រតិបត្តិនោះហាក់និយមមិនច្បាស់លាស់ព្រះអង្គខ្លះមានសង្ឃនៃការផ្សេងទៅហើយពុទ្ធបរិស័ទដែលជាអ្នកប្រតិបត្តិតាមនោះក៏មិនច្បាស់ខ្លួនឯងហើយនៅតែយល់ថាបោះបាយបិណ្ឌនោះជាបាយសម្រាប់ប្រែតបរិភោគសពថ្ងៃអ្នកខ្លះរៀបទាំងនំនែកមានបង្អែមផ្លែឈើទៀតបើយើងចង់ដឹងច្បាស់តាំងពីដើមមកគេបោះបាយបិណ្ឌគេរៀបចំរបៀបម៉េចជារឿងពិតបោះបាយបិណ្ឌនោះជាបាយដំណើបទេតើបើបាយសម្រាប់ហូបជោគធម្មតាបាយអង្គរខ្សោយទេខ្ញុំសង្កេតឃើញថាចំណុចរួមមួយគឺចង់ឲ្យប្រលឹងខ្មោច